នេះខ្ញុំសូមជម្រាបដំណឹងទៅដល់បងប្អូនដែលនៅក្នុងខេត្តសៀមរាបនៅពេលនេះក្រុមហ៊ុនមានដំណាងចែកចាយផ្ដាច់មុខនៅខាងខេត្តសៀមរាបហើយដែលយើងនឹងធ្វើការសម្ពោធនៅថ្ងៃទី9ខែមីនាឆ្នាំ2019នៅវេលាម៉ោង9ព្រឹកហើយនៅក្នុងថ្ងៃនោះដែរគឺក្រុមហ៊ុននឹងធ្វើការចែកជូនផលិតផលអាហារបំប៉ននិងឱសថបរាណទៅដល់បងប្អូនទាំងអតិជនចាស់និងអតិជនថ្មីរហូតដល់200នាក់ដែលយើងចែកជូនឲ្យគិតថ្លៃទេដូច្នេះបងប្អូនដែលនៅក្នុងខេត្តសៀមរាបឬក៏បងប្អូនដែលនៅជាប់បណ្ដាខេត្តនឹងជាកំពង់ធំព្រះវិហារបទីមានចែកបាត់ដបបងប្អូនអាចធ្វើដំណើរទៅបើកផលិតផលនៅក្នុងខេត្តសៀមរាបគឺយើងចែកជូន200នាក់ដែលអត់គិតថ្លៃនៅក្នុងថ្ងៃបើកសម្ពោធកាត់ខ្សែបោសាខាធំរបស់លោកគ្រូឱសថបរាណស៊ូសេងហួរនៅក្នុងក្រុងសៀមរាបទីតាំងផ្លូវកបាត់ក្រុងចុះពីចុងកស៊ូទៅ50ម៉ែត្របត់ឆ្វេង30ម៉ែត្រផ្ទះល្វែងទី3គឺមានឃើញផ្លាករបស់ក្រុមហ៊ុននៅក្នុងភូមិខ្នាថ្មីឃុំជ្រាវសង្កាត់ជ្រាវក្រុងសៀមរាបខេត្តសៀមរាបដូច្នេះងាយស្រួលសម្រាប់បងប្អូនដែលក៏រស់នៅក្នុងខេត្តសៀមរាបនឹងតែម្ដងនៅបងប្អូននៅជាប់បណ្ដាខេត្តមានកំពង់ធំព្រះវិហារបាត់ដំបងបទីមានជ័យនៅដល់ប៉ោយប៉ែតបងប្អូនអាចទៅត្រឹមខេត្តសៀមរាបរាល់ការទិញផលិតផលអីផ្សេងៗព្រោះយើងពេលនេះមានសាខានៅខាងខេត្តសៀមរាបហើយពីខាងលោកគ្រូសុខបរាណស៊ូសេងហួរហើយសូមបញ្ជាក់បងប្អូនសម្រាប់ថ្ងៃបើកសម្ពោធកាត់ខ្សែបោគឺបងប្អូនអាចទៅទទួលផលអាហារបំប៉ននិងឱសថបរាណពីខាងក្រុមហ៊ុនដែលឥតគិតថ្លៃគឺយើងផ្ដល់ជូនបងប្អូនរហូតដល់200នាក់ដូច្នេះសូមបងប្អូនគាត់ជួយចែកចាយដំណឹងនេះបន្តផងហើយគាត់ទៅឲ្យបានទាន់ពេលវេលាបងប្អូនណាគឺម៉ោង9ព្រឹកសូមចូលរួមទាំងអស់គ្នាសម្រាប់បងប្អូននៅក្នុងខេត្តសៀមរាបនិងបងប្អូននៅខេត្តជាប់ព្រំប្រទល់សូមអញ្ជើញបងប្អូនទៅចូលរួមទាំងអស់គ្នានៅក្នុងកម្មវិធីគឺយើងសម្ពោធបើកលក់ជាផ្លូវការរបស់សាខាលោកគ្រូឱសថបរាណស៊ូសេងហួរនៅក្នុងខេត្តសៀមរាបគឺយើងចាប់ដល់ពីម៉ោង9ព្រឹកតទៅនឹងធ្វើកម្មវិធីរួចរាល់យើងនឹងធ្វើការចែកជូនផលិតផលទៅដល់បងប្អូនមានអាហារបំប៉ននៅអសិបបរាណចំនួន200នាក់ដូច្នេះសូមបងប្អូនគាត់ជួយសបផ្សាយដំណឹងនេះបន្តទៅដល់បងប្អូនផ្សេងទៀតតាមរយៈវិទ្យុក្តីតាមរយៈបណ្ដាញសង្គម Facebook និង YouTube ក្តីអរគុណបងប្អូនច្រើនលេខទូរស័ព្ទទំនាក់ទំនងខាងសាខាខេត្តសៀមរាប095ការ៉េ291 069ការ៉េ291 097ការ៉េ4904នេះទៅតាំងជាប្រផលអាហារបំពន់ដែលចាំបាច់បំផុតនៅក្នុងក្រុមហ៊ុនដែលបងប្អូនត្រូវតែប្រើដែលខាងនឹងបានស្រ័យសម្បត្តិស្ពីរ៉ូណានេះបងប្អូនស្គាល់ហើយភាគច្រើនគឺស្គាល់ហើយក៏ធ្លាប់បានប្រើប្រាស់នៅខាងក្រុមហ៊ុនគឺយើងមានចំនួន300គ្រាប់500គ្រាប់និង2500គ្រាប់សម្រាប់សុខភាពទូទៅគឺប្រើល្អមែនទែនជួយការពារទប់ស្កាត់នឹងជំងឺទូទៅក៏ជួយបានមានផ្ទៃពោះក៏ប្រើបានកូនក្មេងប្រើបានគឺវាជួយទៅលើជំងឺទូទៅសម្រាប់អ្នកមិនឈឺគឺប្រើដើម្បីការពារ300គ្រាប់តម្លៃ15ដុល្លារ500គ្រាប់តម្លៃ45ដុល្លារ2500គ្រាប់190ដុល្លារចំពោះប្រម៉ូសិនទិញមួយថែមមួយបងប្អូនទិញច្រើនថែមកាន់តែច្រើនតបមកក៏មានម៉ាស្រូមអានេះទៅលើបញ្ហាផ្សះតបៅគ្រប់ប្រភេទជំងឺរកាសាពិបាកមើលរាយប្រែនប្រេងទូកសើកូរីសេបនេះក៏ជាផលិតផលដែលចាំបាច់ថៃនឹងបកកែនៅក្នុងក្រុមហ៊ុនចុះគឺប្រើអស់គ្នាប្រមាណមុខនេះគឺជំងឺអីក៏គឺយើងអាចព្យាបាលបានម៉ាស្រូមនេះ145ដុល្លារទិញមួយថែមមួយទិញ3ថែម4កំប៉ុងរាយប្រែនេះ25ដុល្លារទិញ2កំប៉ុងថែម1កំប៉ុងកូរីសេបនេះ25ដុល្លារទិញ2កំប៉ុងថែម1កំប៉ុងស្រាអសុទ្ធបារាំងមេញហេនេះខ្នាត5លីត្រគឺយើងមានគ្រប់ប្រភេទទាំងអស់មានទាំងប្រភេទធម្មតាប្រភេទពិសេសនឹងសម្រាប់កលៀនបងប្អូនគាត់អាចប្រើគ្រប់ទំហំហើយគ្រប់ប្រភេទនៃជំងឺទាំងអស់ចុះបញ្ជាក់ម្ដងទៀតស្រាអសុទ្ធបរាណមិញហេនេះគឺមានសមត្ថភាពពិសេសក្នុងការព្យាបាលទៅលើជំងឺទូទៅមិនឈឺប្រើការពីបានតែមានបញ្ហាទំនោរផ្អែលលើឈាមក្រពះប្រវៀនជំងឺទូទៅទាំងអស់ឈឺសន្លាក់ក្រសៃជាពិសេសតបិតក្រសៃឈាមស្លាប់មកឈាមខ្លួនវា5លីត្រនេះប្រភេទធម្មតាម្ដង350ដុល្លារតែម្ដងថែម2ដបថែមអាខ្នាត750មីលីលីត្រ4ដបនិងស្ពីរ៉ូណា3កំប៉ុងទិញអាប្រភេទធម្មតា5លីត្រ2ដបថែមជូន5ដបពេលបាន7ដបថែមខ្នាត750មីលីលីត្រ6ដបនិងស្ពីរ៉ូណា500គ្រាប់5កំប៉ុងទិញ3ដបថែមជូន9ដប
ផានខ្នាត750មីលីលីត្រ8ដបនិងស្ពីរ៉ូណា500គ្រាប់8កំប៉ុងសម្រាប់ប្រភេទពិសេសត្រូវបញ្ហាកលៀនខ្សោយកលៀនខ្សោយផ្លូវភេទមកដល់550ដុល្លារទិញមកដល់ថែមជូន2ដបថែមខ្នាត750មីលីលីត្រ4ដបនិងស្ពីរ៉ូណា500គ្រាប់3កំប៉ុងទិញ2ដបថែមជូន5ដបថែមខ្នាត750មីលីលីត្រ6ដបនិងថែមជូនស្ពីរ៉ូណា500គ្រាប់5កំប៉ុងទិញ3ដបថែមជូន9ដបថែមខ្នាត750មីលីលីត្រចំនួន8ដបនិងស្ពីរ៉ូណា500គ្រាប់8កំប៉ុងស្រាអសុទ្ធបរិញ្ញមេញហេងប្រភេទពិសេសនេះគឺមានវត្ថុធាតុដើមសំជាច្រើនរយមុខមានខ្មែរបូកនឹងចិនអញ្ចឹងបងប្អូនសម្គាល់ណាស្រាអសុទ្ធបរិញ្ញមេញហេងប្រភេទពិសេសនេះគឺក្រពណ៌ក្រហមអញ្ចឹងសម្រាប់បងប្អូននេះគាត់មានបញ្ហាទូទៅទាំងអស់មិនឈឺក៏អាចប្រើបានណាប្រើការពារអសុខភាពល្អអាយុវែងសាច់ចាំងជាថ្នាំអាយុវឌ្ឍនៈជាអសុទ្ធបរិញ្ញផលិតឡើងសម្រាប់អាយុវែងអ្នកមានបញ្ហាលើឈាមទឹកនោមផ្អែមបញ្ហាទូទៅទាំងអស់រោគស្ត្រីដុំសាច់ដុំគីជាពិសេសលើឈាមទបៀតសរសៃឈាមខ្លាំងមកឈាមខ្លួនអ្នកដែលមានបញ្ហាទាស់ណាស្ត្រីកូនខ្ចីដែលមានបញ្ហាទាស់យើងមានឯកទេសទាស់សរសៃខ្ចីគ្រប់ប្រភេទទៀតប្រើឲ្យសាច់ចាំអាយុវែងក្មេងជាងវ័យមិនឈឺប្រើកុំឲ្យឈឺបដបនេះគឺតម្លៃ150ដុល្លារទិញម្ដងថែមជូន2ដបថែមជូនស្ពីរ៉ូណាមកកំប៉ុងបងប្អូនទិញកាន់តែច្រើនថែមជូនកាន់តែច្រើនស្រាអសុទ្ធបរិញ្ញមេញហេងវត្ថុធាតុដើមជាច្រើនរយមុខជាស្រាអសុទ្ធបរិញ្ញរបស់ខ្មែរមានឫសឈើផ្លែឈើនិងទឹកឃ្មុំធម្មជាតិសម្រាប់អ្នកដែលមានបញ្ហាទូទៅជាពិសេសស្លាប់មកឈៀងខ្លួនទឹកនោមផ្អែមលើឈាមបេះដូងសួតថ្លោមលំពេងអ្នកមានបញ្ហាឈឺសន្លាក់យើងមានឯកទេសទៅលើអ្នកតោះសរសៃនិយាយទៅគឺជំងឺទូទៅគ្រប់ប្រភេទមិនឈឺក៏ប្រើការពារបាននេះយើងច្រកនៅក្នុងដបទឹកសុទ្ធ1លីត្រ90000ទិញ1លីត្រថែមជូន1លីត្រនេះប្រភេទធម្មតានេះខ្នាត750មីលីលីត្រមួយដបនេះ100ដុល្លារប្រូម៉ូសិនទិញ1ថែម2បងប្អូនទិញច្រើនថែមកាន់តែច្រើនជាបងប្អូនសង្កត់ណាសម្រាប់ស្រាអសុទ្ធបរិញ្ញមេញហេងប្រភេទធម្មតានេះសម្រាប់ដបកែវនេះគឺមានក្រពណ៌មាសហើយនៅដបទឹកសុទ្ធនេះគឺសង្កត់ថាជាស្រាអសុទ្ធបរិញ្ញមេញហេងប្រភេទធម្មតាស្រាអសុទ្ធបរិញ្ញមេញហេងឯកទេសទៅលើបញ្ហាខ្សោយកលៀងខ្សោយផ្លូវភេទជាបងប្អូនគាត់ចំណាំណាដបក្រពណ៌ខ្មៅនេះគឺឯកទេសទៅលើអ្នកមានបញ្ហាខ្សោយកលៀងខ្សោយផ្លូវភេទអញ្ចឹងបងប្អូនគាត់មានបញ្ហានេះបញ្ជាក់ឲ្យច្បាស់ជាមួយនឹងខាងបុគ្គលិកឬជាមួយខាងក្រុមហ៊ុននេះជាស្រាអសុទ្ធបរិញ្ញមេញហេសម្រាប់អ្នកមានបញ្ហាខ្សោយកលៀងខ្សោយផ្លូវភេទម្ដងនេះ150ដុល្លារទិញម្ដងថែមជូន2ដបថែមជូនស្ពីរ៉ូណាប្រើជាមួយគ្នាបងប្អូនទិញកាន់តែច្រើននឹងមានការថែមជូនកាន់តែច្រើនដំណាក់ផ្លែឈើសម្រាប់អ្នកដែលគាត់ពិបាកបត់ជើងគាត់ចង់លីកាក់សំណត់ចេញពីកាពះពពៀនអ្នកដែលចង់ស្រកខ្លាំងស្រកបាក់ពោះខ្លាំងគ្រប់កន្លែងខ្លាំងជំងឺទសៃឈាមអ្នកដែលចង់ស្រកទម្ងន់គឺប្រើប្រភេទដំណាក់ផ្លែឈើនេះបានគឺធម្មជាតិសុទ្ធ 100% ដល់កញ្ចប់នេះមាន30គ្រាប់តម្លៃវា15ដុល្លារទិញពីកញ្ចប់ធំថែម5កញ្ចប់តូចទិញ3កញ្ចប់ធំថែម15កញ្ចប់តូចទិញ5កញ្ចប់ធំថែម1កញ្ចប់ធំកាហ្វេអាហារបំពេញសុខភាពសម្រាប់អ្នកដែលចូលចិត្តញ៉ាំកាហ្វេជាប្រចាំធានាបានកាហ្វេនេះធម្មជាតិ 100% វត្ថុធាតុដើមពីប្រទេសអូស្ត្រាលីសម្រាប់អ្នកដែលគាត់ញ៉ាំកាហ្វេនៅខាងក្រៅធ្វើទុកបេះដូងញ៉ាំធុងហើយគឺញ៉ាំកាហ្វេនេះបានមិនមានបញ្ហាថាគេងមិនលក់ញ៉ាំដើម្បីចំណងចំណូលចិត្តញ៉ាំដើម្បីសុខភាពល្អមកកញ្ចប់នេះគឺមាន30កញ្ចប់តូចតម្លៃ15ដុល្លារទិញ2កញ្ចប់ធំថែម5កញ្ចប់តូចទិញ3កញ្ចប់ធំថែម15កញ្ចប់តូចទិញ5កញ្ចប់ធំថែម1កញ្ចប់ធំតែបេះដូងសុខភាពសម្រាប់អ្នកដែលចូលចិត្តហូបតែជាប្រចាំតែអាហារបំពេញធម្មជាតិជួយដុតជាតិខ្លាញ់ជួយដល់ការបត់ជើងជួយសុខភាពទូទៅមកកញ្ចប់នេះមាន40កញ្ចប់តូចតម្លៃ15ដុល្លារទិញ2កញ្ចប់ធំថែម5កញ្ចប់តូចទិញ3កញ្ចប់ធំថែម15កញ្ចប់តូចទិញ5កញ្ចប់ធំថែមមកកញ្ចប់ធំស្ពីរ៉ូណាប្រភេទម្សៅនេះអ្នកដែលមានបញ្ហាមុខនឹងយកលាបមុខបាត់មុខបាត់ជើងជួយឲ្យទៅមុខរលោងភ្លឺថ្លាទាញបន្តឹងស្បែកមុខឆុងមួយទឹកត្រជាក់ញ៉ាំក៏ជួយដល់ជំងឺទូទៅដែរមកកំប៉ុងនេះទម្ងន់100ក្រាមតម្លៃ11ដុល្លារទិញ2ថែមជូនមួយបងប្អូនទិញច្រើនថែមកាន់តែច្រើនពេលយើងសិនអាកៃបារីអាឡូវ៉ារ៉ាឬក៏ប្រទាលកន្ទុយកំពើញ៉ូហ្វ្រូវីជេតេបល
ពេញសម្ដាយកាយរូបចិត្តបងនេះគឺបន្លែផ្លែឈើចម្រុះមុខចម្រុះពណ៌ពីស្អុយគ្រៀលអុយខ្លាញ់ត្រីវែកក្រាស់នេះស្មៅឌីលត្ងោខ្មៅលូទៀនឯកទេសភ្នែកផ្លែមកខុតទៀបប្រាំងខូឡាជិនទៅលើសម្រស់ស្បែកអញ្ចឹងផលិតផលទាំងអស់នេះគ្រប់មុខទាំងអស់ជាផលិតផលធម្មជាតិធ្វើចេញពីបន្លែផ្លែឈើឬឈើធម្មជាតិជួយឲ្យសុខភាពល្អសាច់ចាំក្មេងជាងវ័យមិនងាយចាស់ជួយការពារទប់ស្កាត់ប្រយុទ្ធប្រឆាំងបានគឺមិនឈឺប្រើការពារបានគឺល្អមែនទែនសម្រាប់សុខភាពផលិតផលអស់ទាំងនេះគឺមាននៅក្នុងក្រុមហ៊ុន Mayhem Group និង PSI ខាងលោកគ្រូអសុទ្ធបរានស៊ូសេងហួរគ្រប់មុខទាំងអស់នេះគឺតម្លៃ25ដុល្លារបងប្អូនទិញពីកំប៉ុងថែមជូនមួយកំប៉ុងការទិញកាន់តែច្រើនថែមជូនកាន់តែច្រើនដូច្នេះត្រូវជ្រើសរើសយកផលិតផលធម្មជាតិយកមកថែទាំក៏ដូចជាព្យាបាលទៅលើសុខភាពរបស់បងប្អូន